បាទបន្តដល់តើយើងជិះគុំវាស្លាប់ទៅណាក៏អាចទៅលើបេតាមអប្សរាមកគប់ដែរចាច់ចូលក៏មិនដឹងនាងកន្ធាទេវីនេះហើយតែគាត់នៅដែរហើយគិតដល់ណាគិតណាស់ដែរគិតខ្លួនចាក់ព្រឺនៅសិក្ដីកតញ្ញូតាធរដ៏ជ្រាលជ្រៅចំពោះក្រុមល្ខោនបរិជ្ជទ្រពមាននាងជាទីគោរពជាតួឯងដ៏ឆើតឆាយដែលមេត្តាបានសម្ដែងសិល្បៈឧត្តុង្គឧត្តមនេះដើម្បីរកបច្ច័យជូនទៅទីហ៊ានដែលបានរងគ្រោះថ្នាក់ដោយការពៀជាតិមាតុភូមិប្រយុទ្ធចំពោះខ្មាំងព្រមទាំងជូនទៅគ្រួសារនៃទីហានដែលទទួលមរណភាពជាវីរបុរសនៅសមរភូមិជាពិសេសខ្ញុំសូមថ្លែងនៅសេចក្តីសរសើរនិងកោតស្ញប់ស្ញែងរំភើបអស់ពីដួងហឫទ័យចំពោះនាងដែលជារស្មីរកអ្វីផ្ទឹមពំបានឡើយនៃសិល្បៈជាតិយើងខ្ញុំសូមអរគុណលោកអាដាមសេនីជាទីបំផុតហើយអាដាមសូមមេត្តាថែមញ៉ាំមកខ្សត់ទេអេលឺវីរជីនសំបែបប៉ាអូតើម៉ែទេតើអញ្ចឹងចូលយកខ្លួនមកមិនថាយើងអស់អីអូនឯងកុំនិយាយប្រដេកតាមឆេកលី
បងមិនថាបងមិនថារំកាលណាដោយអប្សរាចូលមកពីលើងើយអញ្ចឹងចុះខ្លួនធ្លាប់ឃើញអប្សរាពីកាលណាបានជាធ្វើកំប៉ាល់នៅក្នុងកែបអូនកថាទៅដោះគ្រឿងប្រដាប់ឲ្យឆាប់ទៅថ្ងៃចិត្តលីណាយើងត្រូវទៅងូតទឹកស្ទឹងឲ្យបានត្រជាក់ខ្លួនតិចណាបងអាយនឹងនៅរិនចុះទៅចាំខ្ញុំឯតាមមួយផ្លែតណាចាំខ្ញុំទៅដោះគ្រឿងសិនមានជោគជ័យទេកូនចាំម៉ែបងមិនថាទៅរួមពេលណាមានជោគជ័យយ៉ាងសំបានជាតារាគុណណរិនម៉ែខ្ញុំរកខ្លះក៏អាយបន្តិច